មកស្រួលតែជិះក្រោយ ស្វិតណាខ្សែហ្នឹង បាទ ខ្សែប្រភេទខ្សែរឹង ផ្សេងរឿងខ្ញុំចង់ដេកខ្សែក្នុងខ្សែដេកតក់ ធ្វើខ្សែបែកជើងមកអែមនេះ ជិះរឿងនេះហើយចុះមកក្រោមស្រាយ អ្នកឡាធ្វើផ្លាកប៉ាណូប៉ុន្តែឡាទៅធ្វើឡាទៅរុះស្មានឡាយកកូនព្រៀបមិញ ទេពួកព្រាបមានអញ្ចឹងឡើងលូកយកខ្ទេចមែនទេ អេកូនព្រៀបឡើងតាមនេះអមឡើងតាមនេះឡើងតាមចាក់នេះឆ្លងតាមនោះឡើងទៅនោះលូកយកតាមដបូល លូកយកណាឡើងពីលើមកហងអជាង ហ្នឹងហើយឡើងទៅដល់ឡើងឆ្លងតាមនេះឡើងទៅលើដបូល ណូទៅដើរអស់មានស្រួលញាប់ហោះស្អោយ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 មើលនេះនេះឡើងបោះផ្លាកបាណូខ្លាំងឡើងពោះទៀតដាក់ឯងទុកដាក់